បាទបាទមើល អូស៊ីនស៊ីនក្រាស់ក្រាស់មុខក្រោយទឹកថ្នាំមូលចៅចងអត់មានសារ៉េដល់ពេលអញ្ចឹងយើងតម្លាក់យកគីឡូអញ្ចឹងបើខ្ញុំអត់ប្រាប់គាត់ដឹងដែរ បាទវិញមិនដែរបងម៉ូតូនេះ អូម៉ូតូនេះទៅកាត់បានទេបង មិនដែរបងមើល ម៉ូតូនេះទឹកថ្នាំទាំងមូលគឺស៊ីនទាំងអស់បង ស៊ីនទាំងអស់ បាទបាញ់តកាឲ្យចុងសមានតិចទេ ចុះខ្ចៅមានធ្វើមានអីបងម៉ូតូនេះ ខ្ចៅស៊ីនទាំងអស់ទេបងម៉ូតូនេះតូលៀងសាងសាប៊ូខ្លួនឯងទេ អូ បាទហើយសាប៊ូស៊ីនស៊ីនមកក្រោយមកគេបងនេះ បាញ់ឲ្យចុងសម្បាងឲ្យកាងអញ្ចឹង បាញ់ឲ្យចុងសម្បាងឲ្យកាងទេ ចុងមើលខ្ចៅមើលទៅអត់ដោះបងនេះខ្ចៅនេះ ខ្ចៅក៏មិនធ្លាប់ប៉ះសោទេបាទអានេះវាប៉ះស្នាមតិចតែជាងនេះបើបងប្រាប់ថាដោស្បែកប្រាំងគាត់ដឹងហើយណា អូ ចៅនេះស្នាមតិចតិចទេ ហើយសបកនៅក្រាស់បង សបកនៅក្រាស់ក្រាស់សារបស់គេទេបង អូ បាទនៅសាច់នេះទឹកថ្នាំទឹកអីនៅក្រាស់សាដល់តាមម៉ូតូនេះគាត់អត់ដល់ពេលគាត់អត់យើងបោមកឃើញទឹកថ្នាំស្អាត បាទស្អាតហ្មង ស្រឡាញ់ហ្មងហើយណាកែមិនណាតិចតិចពេកយើងអត់តបន្តអត់តអីទេតែក៏ណានេះសងខាងតិចតិចហ្នឹងទេ តិចតិចចឹងបង បាទតាបាញ់ទេទុកស៊ីនចឹងហើយ តែទទួលបាញ់ទេបងទទួល បាទទទួលយើងប្រហើបងទទួលកតាទទួលមៀងយើងប្រហើហើយ បាទ តែអត់មានស្នាមដួស្នាមអីទេមើលទៅណា មើលមើល បាទណា បង ណាចៃនេះណាហើយណាឆ្លនពតឆ្លនអីជីឆ្លនពតអីមើលទៅ ទូលឃើញនេះកន្លែង នេះ បាទបាទ ទូលឃើញកាផ្ទះនេះក៏ទិញទាំងអស់ដែរបងណា តែអត់សេននេះស្នាមតិចព្រោះយើងទុកដែរសាច់អែសាច់អីនេះ បាទមើលមើលខ្ចៅក្រោម បាទណាខ្ចៅក្រោមខ្ចៅអីប្រុងសិនរបស់គេណា ហ្នឹង ហើយខ្ចៅណារីពួកនេះបើសិនជាមានស្នាមមានអីឬញ៉ាខូចខ្ចៅលុះត្រាតែយើងក្រោម ក្រោមហ្នឹង បាទតែខ្ចៅអត់មានដោទេខ្ចៅគាត់នេះ បាទ បាទទិញថ្មីអត់មានទេ ខ្ចៅអត់មានលក់អីចឹងណាពួកនេះ បាទបាទខ្ចៅជុំទេអត់មានលក់ទេហើយណាមើលសាច់ចាប់ប្រាំងសាច់អីរបស់គេសាច់ណាស្អាតណា ហ្វឺត ទៅ ទៀត គេនៅហ្វឺតនៅអីហើយដំបូងណាស៊ីនស៊ីនមកក្រោយមកហើយស៊ីស៊ីនស៊ីនមកក្រោយមក មកទៅនេះ បាទ ទៅមើលតែមមើលមិនទៅតែមនេះ អត់តែអត់មានស្នាមហើបស្នាមពោះអីទេស្អាតហើយមានបាត់អសបាត់អីណា បាទតែក៏កាងបាញ់ហ្មង កាងកាងប្រហើបងព្រោះថាវាច្រើនខ្ញាតាមកែមស្គត់ បាទបាទវាតាមស្គត់ស្លាលេ ស្លាលេលើវាស្អាតហើយលើឆ្នាំទៀត លើឆ្នាំទៀតសុទ្ធ បាទអត់មានសឹកសំបីតកែមហើយប្រើថាប្រើអីតាំងពីដើមមកចឹងគឺអត់ផ្លាក់ទេ តែចូលមើលអាជឿព្រំនេះអានេះក៏មិនទាន់ដោះដោះដូរស្បែកប្រាំម្ដងដែរក៏មិនបង អានេះគេគេដោះដូរហ៎បង ដោះដូរណា បាទគេដោះដូរហើយស្នាមដោះដូរហើយហើយណាសាច់គោតំាងសាច់អីយើងប្រហើថាបាទគោភាសានេះវាទូវិញវាកើកបន្តិច បាទបាទ បាទតែណាបើសាច់ជ័រសាច់អីមើលណា ពុំមក តាមតិចក៏យើងទុកដែរយើងអត់នេះទេ បាទនេះ សុកចិត្តទុកអញ្ចឹង នេះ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 បើតិចនេះ បាញ់ទៅខ្លាចថាគីឡូអតិជនយើងយកទៅច្រើនទៅច្រើនច្រើនដល់បត់ហើយបោកដោយមកវិញ បាទ ទៅពេលអញ្ចឹងយើងពេលខ្លះដែលមកគូបាញ់ក៏យើងទុកអញ្ចឹងទៅ បាទ សុកចិត្តតែគាត់អត់ពណ៌អីតិចក្រោបទៅលើទៅ បាទបាទហ្នឹងហើយមកឥឡូវមើលមើលមកកាត់លើនេះមិនដែរ កូយដៃមើលដៃប្រាំងមកគេណាបាទណាដៃប្រាំងយើងប្រហើអានេះបន្តិចហីព្រោះសារវាសឹកទៅនេះទេតែបើស្នាមដួស្នាមអីអត់មានទេមើលកូយដៃបាទបាទ មើលប្រអប់មើលប្រអប់ដៃនេះ ហើយប្រអប់ដៃនៅសញ្ញា stand by សញ្ញាបើកភ្លើងដេនៅដិតតាណា បាទមើលមើលខាងនោះម្ដងមើល បាទនៅខាងនេះវិញសញ្ញាហ្វាកូអាហ្នឹងពីច្រើនច្រើនសឹកអាសញ្ញាហ្វាកូទៅតែអានេះអត់មានដិតសារទេណាណែដេសញ្ញាឆ្វេងស្នាមអីហើយស្នាប់ដៃស្អីរបស់គេកូដៃនៅអត់មានសុំបីតែស្នាមតិចហ្មង បាទហើយចូលមើលនេះមិនដែរមកនេះកុងទ័រកុងទ័រ កុងទ័រតម្លាក់តិចហើយ តែ 10000គីឡូទេ តែតែត្រឹម10000ក៏មិនបងលើ10000ទៅនេះ បាទកុងទ័រនេះគីឡូវាដើមគឺគីឡូ10000 10000ជាងគីឡូបន្តិចទេតោះនេះ បាទឥឡូវដាក់ត4000ណា បាទឥឡូវគេ4000ទេបើបន្តយើងស្អាតដែរយើងតម្លាក់បើយើងអត់ប្រាប់តើក៏អត់ដឹងដែរ បាទបាទមើល អូស៊ីនស៊ីនក្រាស់ក្រាស់មុខក្រោយទឹកថ្នាំមូលចៅចងអត់មានសារ៉េដល់ពេលអញ្ចឹងយើងតម្លាក់យកគីឡូអញ្ចឹងបើខ្ញុំអត់ប្រាប់គាត់ដឹងដែរ បាទមើលសំកកែម្ដងកកែ ហើយក្រុមកែពួកគេណា យកអម យកថាសាច់ជ័រអត់មានខ្ញាមានស្នាមសឹកស្នាមអីទេ ហើយមើលប្រក បាទណាហើយកែបទេពីច្រើនគឺទូទៅគឺស្នាមអត់សូវមានអញ្ចឹងទេណាកែបនេះដូចកែបប្រភេទអត់ដែរដាក់របស់រឿងហ្មង តែដាក់ តែទាំងតំនុងនេះអត់មានបាក់មានអីទេនេះហើយកាត់អាលុកកាត់អីមកគេក៏នៅដែរ អូអានេះបងអ្នកអូអាខ្ចីខ្ចីដល់ត្រូវបងណានេះ បាទនេះមកយើងច្រើនប្រការនៅរកខ្ចីអញ្ចឹងគឺមកត្រូវហើយ បាទណាបាទអរគុណច្រើនអរគុណច្រើនបង បាទអរគុណច្រើនហ្មង